លូលឿងលូលឿងយោងតាមសាររបស់លបងអភិរមគាត់តែងតែចូលជឿចានឹងគុណខ្មែរបងប្អូនតើហើយគឺគាត់មករយៈនេះល្បីលើបណ្ដាញសង្គមក្លាមតែនរឿងគាត់ភ្នាល់កលាករហើយឥឡូវនេះគាត់បានចេញនិយាយចំចំទៅកាន់កលាករគុណខ្មែរមករយៈនេះគឺធ្លាក់ទម្រង់ច្រើនដែលជាសិស្សច្បងច្បងហើយក៏គាត់បានផ្ដោតចង់ឲ្យទៅខាងធានសហព័ន្ធគុណខ្មែរហើយនិង sponsor ចង់ឲ្យទៅផ្ដោតទៅលើខាងថ្នាលគុណខ្មែរវិញមិនចង់ឲ្យផ្ដោតទៅលើកីឡាករល្បីល្បីៗដែលមានខ្សែក្រវ៉ាត់ច្រើននេះណាបងប្អូនហើយនៅក្នុងនោះគឺគាត់បាននិយាយចំចំហើយបងប្អូនហើយគាត់បានលើកឡើងថា sponsor ធំធំៗមិនគួរទៅផ្ដោតទៅលើអ្នកបីខ្សែក្រវ៉ាត់ច្រើនច្រើនៗដូចជាកីឡាករធឿនធីរាពេជ្រសម្បត្តិសុកធីអីទេចង់ឲ្យគាត់ទៅពង្រឹងថ្នាលឧបត្ថម្ភថ្នាលវិញដើម្បីយកដំពេជ្រផ្សព្វផ្សាយគុណខ្មែរល្បីពិភពលោកហើយគាត់ថាចង់ផ្សព្វផ្សាយគុណខ្មែរឲ្យល្បីក៏ក្រៅពិភពលោកកុំទៅពឹងកីឡាករសិស្សច្បងធំធំៗព្រោះតែ2ឆ្នាំទៀតគឺគាត់ប្រកួតលែងកើតហើយបងប្អូននេះយោងតាមសាររបស់បងភិរមគាត់និយាយបងប្អូនប៉ុន្តែសំខាន់ គឺគាត់ចង់ឲ្យទៅជួយឧបត្ថម្ភដល់កីឡាករថ្នាលថ្នាលដែលជាទំពាំងស្នងឫស្សីបងប្អូនដឹងហើយគឺមួយរយៈនេះគឺថ្នាលការប្រកួតគឺពងឡើងហើយមានកីឡាករល្អៗច្រើនថ្នាលហើយគាត់ចង់ឲ្យបង្កើតការប្រកួតថ្នាលច្រើនកន្លែងច្រើនអីចឹងណាដើម្បីឧបត្ថម្ភអីចឹងទៅហើយគាត់ថាចង់ឲ្យយកកីឡាករជួយឧបត្ថម្ភថ្នាលថ្នាលហ្នឹងគឺអនាគតទៅគឺកីឡាករថ្នាលថ្នាលហ្នឹងគឺគាត់ល្អជាងកីឡាករសិស្សច្បងទៀត គាត់បានលើកឡើងថាកីឡាករឈឿនល្វីសុកធីធឿនធីរា គឺធ្លាក់ប្រសិទ្ធភាពហើយក៏ធ្លាក់កម្លាំងធ្លាក់ស៊ុះច្រើនដែរការប្រកួតគឺនិយាយទៅគឺធ្លាក់ការប្រកួតហ្មងបងប្អូនគឺស្ទើរស៊ុះស្ទើរប្រកួតមិនបានពេញទឹកអញ្ចឹងណាហើយគាត់ថាចង់ផ្សព្វផ្សាយគុណខ្មែរទៅក្រៅប្រទេសច្រើនគឺដើម្បីឲ្យពន្ធរឹងជួយឧបត្ថម្ភថ្នាលឲ្យគាត់មានកម្លាំងវាយវឹកហាត់ច្រើនដើម្បីពីទូចទៅអញ្ចឹងណា ហើយកីឡាករគុណខ្មែរយើងមួយរយៈនេះរងការរិះគន់ច្រើនហើយលូលឿងបងភិរមក៏គាត់បាននិយាយដែរបងប្អូនគាត់ដាក់ចំចំឲ្យទៅកីឡាករធឿនធីរាយហ្នឹងគាត់ថាមួយរយៈមុនគឺកីឡាករគុណខ្មែរយើងពីររូបដែលធ្លាក់ប្រៃភាពហើយក៏ធ្លាក់ទម្រង់វាយគឺកវីប្រៃពេជ្រសម្បត្តិហើយនិងពេជ្រអតិទេពដូចជាការប្រកួតកវីប្រៃពេជ្រសម្បត្តិដោយសារតែគាត់ការរួចគឺយើងធ្លាក់កម្លាំងវាយកាលនោះគឺវាយមិនចង់ទៅបងប្អូន ហើយមួយរយៈហ្នឹងគឺកវីប្រៃពេជ្រសម្បត្តិគាត់រងការរិះគន់ច្រើនធ្លាក់ប្រកួតក៏ច្រើនដូចជាប៉ះតៃម៉ូក៏រៀងធ្លាក់ច្រើនដែរប៉ុន្តែការវិលត្រឡប់របស់គាត់មកវិញលើកនេះគឺខ្លាំងមែនទែនប្រកួតប៉ះម៉ារីអូអាវ៉ារ៉េសបងប្អូនដឹងហើយគឺផ្ដួលតែទឹកពីរទេធ្វើឲ្យអ្នកគ្រប់ត្រូលគុនខ្មែរយើងពេញចិត្តស្ដោកម្ដងទៀតហើយគាត់ថាពេជ្រអាទិទេពណាគតទៅគឺ ខ្លាំងជាងកវីប្រៃពេជ្រសម្បត្តិទៀតបើកីឡាករពេជ្រទីទេពនៅទទួលការវិន័យត្រឹមត្រូវរបស់លោកគ្រូពេជ្រសុផាន់តាមដើរកលងតាមលោកគ្រូពេជ្រសុផាន់ណាកីឡាករពេជ្រទីទេពថ្ងៃខាងមុខអាចនឹងជាកីឡាករល្អមួយរូបហើយគាត់បានលើកឡើងថាវ៉ាន់ចូលចិត្តកីឡាករដែលវាយល្អកណ្ដាប់ដៃហើយវាយប៉ុកក្បាច់ដោយពេជ្រទីទេពនិងកវីប្រៃពេជ្រសម្បត្តិចឹងគាត់ថាបើកីឡាករទាំងពីរនេះបើប្រកួតនៅសង្វៀនវ៉ាន់វិញគឺខាងវ៉ាន់លេបទឹកមាត់គឺគឺហ្មងបងប្អូនពេញចិត្តស្ដោកហើយកីឡាករគុណខ្មែរយើងបងប្អូនគឺខាងវ៉ាន់ក៏គេចង់បានកីឡាករគុណខ្មែរយើងទៅប្រកួតដែរដូចកវីប្រៃពេជ្រសម្បត្តិអីគឺយងសារតាមលោកគ្រូពេជ្រផាន់មួយរយៈមុនគាត់បានបង្ហើបថាកីឡាករកវីប្រៃពេជ្រសម្បត្តិក៏ធ្លាប់មានខាងវ៉ាន់គេស្នើមកសុំទៅដែរប៉ុន្តែលោកគ្រូពេជ្រផាន់គាត់ថាមិនទាន់ដល់ពេលអញ្ចឹងណាប៉ុន្តែកីឡាករកវីប្រៃពេជ្រសម្បត្តិបើទៅប្រកួតនៅវ៉ាន់អាចនឹងមានសមត្ថភាពប៉ះដល់ទាំងរត់ខាងជីបនឹងនុនទៀតឲ្យយោងតាមបងភីរមគាត់បានបង្ហើបអញ្ចឹងណាបងប្អូនហើយនៅមានមានតព័ត៌មានបណ្ដាចែកជូនបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយផងមកថ្មីដើម្បីបានព័ត៌មានថ្មីថ្មីចែកជូនបងប្អូនទស្សនាជារៀងរាល់ថ្ងៃលូលឿង។